អូខេជម្រាបសួរអ្នកទាំងអស់គ្នាហើយសូមស្វាគមន៍មកកាន់មេរៀនទី2នៃការសិក្សាអំពី Android Studio របស់យើងគឺយើងនឹង build application សម្រាប់ទូរស័ព្ទដែលប្រតិបត្តិការដោយ OS Android ណាហើយ iOS យើងនឹងរៀននៅមេរៀនមុខបន្តទៀតតែឥឡូវយើងរៀន Android សិនណាអ្នកនិយាយចង់រៀន iOS មួយខ្ញុំក៏បានដែរអត់ជាបញ្ហាទេโอเคអញ្ចឹងឥឡូវនេះគឺខ្ញុំនឹងបង្កើត project ថ្មីអានេះដោយសារវាបើកខ្ញុំ build ខ្ញុំធ្វើវាមុនទេអញ្ចឹងនៅថ្ងៃនេះឥឡូវខ្ញុំសូមបញ្ជាក់បន្តិចចំពោះអ្នកទាំងអស់គ្នាដែលទើបតែដំឡើង Android Studio អញ្ចឹង Android Studio វាត្រូវការអីគេខ្លះបើខ្ញុំអត់ប្រាប់ខ្លាចអ្នកខ្លះហ្នឹងគាត់ error គាត់ទៅមុខមួយខ្ញុំអត់បានអញ្ចឹង Android វាត្រូវការ JDK JDK ហ្នឹងអីគេចំពោះអ្នកដែលគាត់រៀន IT គាត់ស្គាល់ហើយ JDK ហ្នឹងគឺមានន័យថាតើតើបើខ្ញុំប្រាប់នឹងបញ្យលដែរព្រោះខ្ញុំអត់សូវយល់ច្បាស់ទេអាពួក JDK អីអស់ហ្នឹងតែខ្ញុំគ្រាន់តែដឹងថា JDK ហ្នឹងគឺនៅពេលដែលអ្នកទាំងអស់គ្នាចង់សរសេរកូដ Java គឺ JDK ហ្នឹងគឺជាអ្នក compile កូដរបស់ Java ណាអញ្ចឹងតោះតែអ្នកទាំងអស់គ្នាទៅ download JDK នឹងយកមក install សិនហើយមួយវិញទៀតចំពោះអ្នកដែលគាត់រៀន IT អញ្ចឹងគាត់រៀន IT គាត់អត់ចាំបាច់ install JDK ទៀតទេហើយអានេះខ្ញុំស្ដាប់ខ្ញុំឲ្យចប់សិនចំពោះអ្នកដែលធ្លាប់ install NetBeans មកហើយអ្នកដែលធ្លាប់ install NetBeans អញ្ចឹងអា JDK ហ្នឹងវាមកជាមួយនឹង NetBeans រួចហើយដែលជាមួយនឹង NetBeans new version version 8អីនេះចាប់ពី version 8ទៅអញ្ចឹងគឺមាន JDK ហ្នឹងរួចហើយនៅពេលដែលអ្នកនរអស់គ្នា install NetBeans ហ្នឹងគឺមាន JDK install ជាមួយនឹង NetBeans ហ្នឹងរួចហើយមួយទៀតហើយចុះប្រសិនបើអ្នកនរអស់គ្នាអត់ដែរ install NetBeans ឬក៏អ្នកនរអស់គ្នាមិនដែរស្គាល់ NetBeans តោះទៅសោះអញ្ចឹងអ្នកទាំងអស់គ្នាប្រហែលជាមិនមែនជាអ្នករៀន IT ទេហើយក៏ប្រហែលជាអ្នកទាំងអស់គ្នារៀន IT ដែរតែរៀនមិនទាន់ដល់ការប្រើប្រាស់ជាមួយនឹង Java ការប្រើប្រាស់ជាមួយនឹង NetBeans អញ្ចឹងអ្នកទាំងអស់គ្នាអាចឡើងទៅកាន់ Google អ្នកទាំងអស់គ្នាអាចវាយ JDK JDK free download ដែរអញ្ចឹងអ្នករៀននឹងឃើញនៅ Java SE Development Kit 8នេះ Orange Call អញ្ចឹងវានឹងនាំអ្នកទាំងអស់គ្នាមកដល់កន្លែងនោះណាអញ្ចឹងអ្នកទាំងអស់គ្នាវាមានច្រើនជម្រើសឲ្យអ្នកទាំងអស់គ្នា download ណាកន្លែងនេះយើងមើលសិនអូខេអញ្ចឹងអ្នកនេះអាចយកនៅខាងលើគេនេះទៅគឺអ្នកនេះចុចនៅលើអាសិតហើយអ្នកនេះត្រូវ download យក Windows 64 bit នេះ215 megabyte នេះនៅកន្លែងនេះណាបងប្អូនអញ្ចឹងខ្ញុំនឹងដាក់ link នឹងឲ្យបងប្អូន download តាមនឹងទៅបើសិនជាអត់ទាន់មាន JDK អញ្ចឹងមាន JDK 1ក៏អត់ទាន់គ្រប់គ្រាន់ដែរហើយបាទបងគ្រប់គ្រាន់
អញ្ចឹងនៅក្នុងអាកម្មវិធីអាយគេហៅថា IDE ហ្នឹងគឺ IDE Android Studio ហ្នឹងគឺត្រូវការ SDK មួយទៀតហើយដើម្បី download SDK បានអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងគ្នាអញ្ចឹងបងប្អូនត្រូវចុចទៅកាន់ file ហើយបងប្អូនត្រូវយកពាក្យថា setting ហើយយក SDK platform នេះនៅពេលដែលអ្នកទាំងគ្នាអត់ទាន់ធ្វើការ install វានឹងឲ្យអ្នកនរគ្នាទៅប្រើទៅ location ដែលអ្នកនរគ្នាត្រូវដាក់ SDK នៅណា SDK នឹងអ្នកនរគ្នាចង់ដាក់នៅកាន់ drive របស់អ្នកនរគ្នាមួយណាក៏បានដែរដាក់ទៅក្នុង drive C drive D ក៏បានដែរណាអញ្ចឹងបងប្អូនសម្រាប់ខ្ញុំគឺខ្ញុំដាក់នៅក្នុង drive D ពីព្រោះ SDK នឹងវាមានទំហំធំដែរបន្តមកទៀតបងប្អូនគ្រាន់តែ click ដោយជ្រើសយក version របស់ SDK នឹងទៅបងប្អូនចុច apply ទៅអញ្ចឹងវានឹង download ឲ្យបងប្អូន automatic អញ្ចឹងយើងចាំទៅតាមហ្នឹងទៅនៅពេលដែលវា download SDK ចប់ណាដើម្បីអ្នកទាំងគ្នាអាច compile បានដើម្បីអ្នកទាំងគ្នាអាចមានវិទ្យុម៉ាស៊ីនមានន័យថាគឺជា emulator ហ្នឹងដែលខ្ញុំធ្លាប់បានបង្ហាញបងប្អូននៅ part 1ហ្នឹងអញ្ចឹងគឺវិទ្យុម៉ាស៊ីនហ្នឹងគឺវានឹងបង្ហាញនៅ result នៅពេលដែលអ្នកទាំងគ្នា design ឬក៏អ្នកទាំងគ្នាសរសេរ code អីមួយអញ្ចឹងវាត្រូវការមានម៉ាស៊ីនមួយដើម្បីចង់ដឹងថាតេស្តតើពេលដែលយើងចុចអញ្ចេះទៅយើងសរសេរ code បែបហ្នឹងទៅវាចេញដូចជាអ្វីដែលយើងបានសរសេរមែនអត់អញ្ចឹងវាត្រូវការ virtual machine នេះនេះទូរស័ព្ទនេះគេហៅថា emulator នេះណាអូខេអញ្ចឹងនៅពេលដែលបងប្អូនមានអាហ្នឹងគឺយើងនឹងអាចតេស្តនៅ result របស់យើងបានអញ្ចឹងបងប្អូនត្រូវ download វាគឺសម្រាប់ដែលខ្ញុំមានហើយគឺមានហើយតែសម្រាប់បងប្អូនដែលអត់ទាន់មានហើយបងប្អូនត្រូវចុចនៅលើ create virtual device អញ្ចឹងបងប្អូនអាចរើសយកមកឆ្លាញ់ទៅហើយធ្វើតាមទំហំរបស់បងប្អូនទៅហើយខ្ញុំនឹងប្រាប់ថានេះជា TV នឹងជាស្អីគេ TV នេះយើងស្គាល់ឲ្យទូទាស់នឹងឯងដែលហៅថា television អូខេខ្ញុំសុំលើកទូរស័ព្ទមួយអូខេមិញដោយសារខ្ញុំជាប់រវល់លើកទូរស័ព្ទអញ្ចឹងខ្ញុំនឹងបន្តទៀតអញ្ចឹងអ្នកបងប្អូនស្គាល់ហើយ TV ហ្នឹង television គឺទូទស្សន៍ហើយ phone ហ្នឹងទូរស័ព្ទបាទហើយ wear OS ហ្នឹងគឺមានន័យថាជានាឡិកាជាអីហ្នឹងណាអូខេបាទហើយ template ហ្នឹងគឺអ្នកនេះស្គាល់ហើយមានដូចជាអាពួកធំវាស្តៀងជាមួយនឹង iPad អីហ្នឹងណា tablet ហ្នឹងអូខេអញ្ចឹងពេលដែលយើងទៅភាកច្រើនគឺយើងបៀជាមួយនឹង phone អញ្ចឹងយើងយក Nexus S ទីមកហើយបងប្អូនគ្រាន់តែចុចពាក្យ Nex អីទៅអញ្ចឹងបងប្អូនអាចទៅ download យក version របស់វាអញ្ចឹងបងប្អូនអាចមិនបាច់ជាយក version ខ្ពស់ពេកទេបងប្អូនអាចធ្វើយក version 7ឬក៏ version 8អីទៅបានហើយពីព្រោះកាលណា version ថ្មីថ្មីពេកខ្ញុំក៏អត់ចេះដែរហា version ថ្មីហ្នឹងបាទព្រោះ version 9វាទើបចេញហើយហើយ version API នេះក៏ទើបចេញដែរ version level queue នេះអូខេអញ្ចឹងបងប្អូនអាចធ្វើយក version 7 8អីទៅណាអូខេជាងនៅពេលដែលបងប្អូន install វាហើយបែបនេះវាមានលក្ខណៈបែបនេះវាមានទម្រង់បែបនេះប៉ុន្តែនៅពេលដែលបងប្អូន download មកវាមានតែមួយទេតែនេះដោយសារខ្ញុំចង់តេស្តវាខ្ញុំ download វាមកពីព្រោះខ្ញុំចង់តេស្តមួយអាប្រភេទនេះផងអាប្រភេទនោះផងអញ្ចឹងហើយខ្ញុំនឹងបើកឲ្យបងប្អូនមើល
ដោយសារមេរៀន Android វាជាមេរៀនដែលពិបាករៀនដែរចំពោះយើងថ្មីថ្មោកាលពីខ្ញុំទៅរៀនវាប៉ុន្តែឥឡូវហ្នឹងក៏ខ្ញុំកំពុងតែរៀនដែរក៏ប៉ុន្តែខ្ញុំនឹងចែករំលែកទៅកាន់បងប្អូនតាមលទ្ធភាពរបស់ខ្ញុំដែលខ្ញុំមានណាអូខេអូខេអញ្ចឹងនេះគឺជា smartphone ណាគឺជាវិសួលម៉ាស៊ីនអញ្ចឹងបងប្អូនអាចបើកអីជាធម្មតានៅក្នុងហ្នឹងប៉ុន្តែឥឡូវដើម្បីកុំឲ្យខាត់ពេលយូរគឺខ្ញុំនឹងបញ្ចប់វីដេអូនឹងត្រឹមប៉ុណ្ណឹងសិនហើយយើងនឹងនិយាយអំពីការដំឡើងការអីប៉ុណ្ណឹងចុះព្រោះខ្ញុំពិតជាអត់ចង់និយាយច្រើនទេតែបើសិនជាខ្ញុំមិននិយាយគឺយើងមិនអាចទៅមុខរួចទៅអញ្ចឹងដែលធ្វើឲ្យខ្ញុំនិយាយចុះឡើងរហូតដល់ជាង7 10នាទីទៀតហើយអញ្ចឹងវីដេអូរបស់ខ្ញុំមិនអាចធ្វើវែងពេកទេព្រោះបើកាលណាធ្វើវែងពេកខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រកាសជាអត់ចង់មើលទេអញ្ចឹងខ្ញុំធ្វើវីដេអូត្រឹម10នាទីឬក៏ជិត10នាទី10នាទីជាងតិចតួចអីហ្នឹងដោយសារវីដេអូដែលការទៅសេកូដនៅក្នុងហ្នឹងខ្ញុំត្រូវការ detail អ្នកទាំងអស់គ្នាអំពី folder ទៀតនៅក្នុងនេះអញ្ចឹង folder នៅក្នុងនេះគឺមានច្រើនណាស់អញ្ចឹងបើយើងអត់ស្គាល់ពី folder ហ្នឹងយើងអត់អាចរៀនបានទេអញ្ចឹងមេរៀនទី3ខ្ញុំនឹងបញ្យលបងប្អូនតាក់ទងជាមួយនឹងអា folder ហ្នឹងថាគេផ្ទុកស្អីគេផ្ទុកអីខ្លះអញ្ចឹងទៅហើយដល់មេរៀនទី4ខ្ញុំនឹងបង្ហាញអំពីការទៅសេកូដនៅក្នុងហ្នឹងអូខេអញ្ចឹងខ្ញុំមិនអាចទៅលឿនពេកទេព្រោះខ្ញុំដឹងថាអានោះគឺពិបាកអញ្ចឹងយើងនឹងជួបគ្នានៅមេរៀនទី3ប្រហែលជានៅថ្ងៃនេះល្ងាចបន្តិចខ្ញុំនឹងធ្វើនៅមេរៀនទី3ហើយនឹង update ចូលទៅកាន់YouTube ឲ្យអ្នកទាំងអស់គ្នាទស្សនានៅក្នុងថ្ងៃនេះផងដែរអូខេអញ្ចឹងអរគុណច្រើនជម្រាបលា